យើងមកមើលរបៀបបើកលេងលេខកូដ556 Warcraft វគ្គ3នេះនេះនេះ file ហ្នឹងហ្នឹង ISO យើងពលាហ្នឹងសិន OK click មកស្ដាំហើយយើងយកពាក្យ extract here នេះនេះនេះ extract here នេះអត់មាន WinRAR ប្រាប់ខ្ញុំខ្ញុំ send ឲ្យ extract here នេះយើងចុចចឹងទៅវា extract វា extract ហើយបានជា folder ចេះឥឡូវយើងចូលលេងណាបានជា folder អញ្ចឹង click ពីរដងនេះ Warcraft វគ្គ3ចុចអាហ្នឹង OK ចុចមកបាទ1500រៀបពន្លារួចបើកឃ្លេងណាបាទពន្លាសិនទៅបើកឃ្លេងបានរងចាំតិចសិនមកហើយហ្នឹងហើយគេបជាតបអឺនេះ play offline OK មិនមែន play online ណា play offline OK អាលើនេះមិនបាច់ខ្វល់ទេអត់មាន log in អីទេ play offline នេះសបាទនេះនេះ play offline click មកម៉ៅបក OK នេះចេញមកនេះមើលតាមហ្នឹងមាន single player ហ្នឹងហើយឥឡូវខ្ញុំសុំចាក់ចេញព្រោះឯខ្ញុំអត់លេងទេហ្នឹងហើយខ្ញុំសុំចាក់ចេញណានេះចាក់ចេញឡើយនេះ exit សុំចាក់ចេញអញ្ចឹងសុំបញ្ចប់វីដេអូ។